សូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាគណៈខ្ញុំហាញវីដេអូមួយហាញអំពីការដំឡើងកម្មវិធី ODK 2018បាទនេះយើងទាញយកកម្មវិធី ODK 2018ហ្នឹងមកនេះ pet fast បងប្អូនប្រភេទដែលយើងទាញយកហើយហើយបងប្អូនជួយគេថា extract ហ្នឹងមកបាទ extract មកពីតម្រងបែបហ្នឹងវាចូល file folder មកវាជួយពីពី setup មកយើងចូលកន្លែងនេះពាក setup នេះចូលកន្លែងពាក setup មកគឺកន្លែងយើង folder setup មកបាទនេះយើងចុចកន្លែងនេះពាក setup នេះមកអញ្ចឹងទៅពេលដែលយើងចុច setup ទៅគេឲ្យយើងបំពេញបែបបត់ទៅតាមដល់ហ្នឹងបងបាទឥឡូវចុចមកវិញ refresh វិញមួយអូខេឥឡូវយើងឲ្យឆែកជាមួយនឹងកម្មវិធីអរគីដល់ពេលយើង install វាហើយនេះយើងភាសាខ្ញុំបាន install ហើយ OTK 2018បាទឥឡូវយើងចូលកម្មវិធី OTK ហ្នឹងមើលវាដើរ smooth អត់ហើយយើងបើកផ្ទាំងថ្មីមួយបាទយើងបើកផ្ទាំងថ្មីមួយបាទបើកមកដំបូងវាចេញផ្ទាំងប្រក្រមចឹងបងប្អូនបាទឥឡូវយើងចូលទៅ series setting មួយនេះចូលកន្លែង color មកដើម្បីបដូរ background ដាក់ពណ៌អីក៏បានដែរដាក់ពណ៌សជា apply ចុច ok បាទហើយបងប្អូនជិញវិញហ្នឹងសារ computer នេះតែឥឡូវឆែក spec ទាំងអស់គ្នា computer RAM តា 10GB ទេប៉ុន្តែអាច run AutoCAD 2018 smooth គ្រាន់បានកុំតើបងប្អូនត្រឹម RAM 8GB អីអាចប្រើប្រាស់បានទេបងប្អូនបាទចំណុចនេះ64 bit